សុំទោសហ៎ប្រហែលជាគ្មានលើកក្រោយទៀតទេ អូចោលបាត់ហើយបងប្អូនអើយទូប្រុសសេតបាត់ហើយហ្នឹងសួស្តីបងប្អូនទាំងអស់គ្នាឥឡូវយើងមកដល់កន្លែងថតដែរឥឡូវយើងកំពុងតែរៀបចំថតឥឡូវតែយើងទៅទស្សនាទាំងអស់គ្នា តែថ្ងៃមកភ្លៀងត្បល់បប ចេញមកភ្លៀងដល់ហើយភ្លៀងដាញ់ទៀតហើយ មកមួយមកថតបានមកđây ចាំចៅដាក់យុទ្ធនាការទៅរត់ថាឲ្យ មួយ5នេះទឺហើយមួយមួយ5នេះ ភ្លៀងមកដល់បាច់ហើយ ទៅដើរទៅឡើយមួយ5នេះចាំហើយ ហេងដឹងនិយាយដឹងគេ ឃើញថាមួយរយៈហ្នឹងមេឃដូចទៀងទាត់ដល់ហើយបងប្អូនគឺភ្លៀងរហូតហ្មងមើលទឹកដក់ក្នុងស្រែក៏ដឹងដែរដើម្បីមានវីដេអូឲ្យបងប្អូនទស្សនាមានតែថតតាំងភ្លៀងឥឡូវតោះបងប្អូនទៅទៀត គេរុញដូរទឹកមុខលឿនហើយតាតាតាគិតឲ្យមើលមកចាំគិតសុំទោសគិតខ្ញុំសប្បាយចិត្តមែនអញ្ចឹងគិតសុំទោសឲ្យខ្ញុំសប្បាយចិត្តមែនជាងអីតារុញឲ្យខ្លាំងតាតាមួយ ក៏តែខ្ញុំសុំ គិតសុំទោសឲ្យគិតគិតសុំទោសឲ្យខ្ញុំសប្បាយចិត្តមែនឲ្យដូរទឹកមុខតាតាមួយ ក៏តែខ្ញុំសុំ គិតសុំទោសឲ្យតាគិតសុំទោសឲ្យតាគិតសុំទោសឲ្យខ្ញុំសប្បាយចិត្តមែនតាមួយ ក៏តែសុំទោសឲ្យយើងសប្បាយចិត្តមែន តា ហើយកន្លែងនេះដែរគឺតួប្រុសមកសារភាពថាទទួលកំហុសដែរខំលាក់បាំងគេតាំងពីមុនមកឯងឥឡូវយើងទៅខ្សឹបជាមួយនឹងមេតំបន់បន្តិចតើរឿងហ្នឹងវាយ៉ាងម៉េចអាកន្លែងហ្នឹងវាក់មែនវាក់គេត្រូវគ្នាវិញហ្នឹង ដឹងហើយនេះ ហ៎ អត់តន់ច្បាស់ការ អត់ទាន់ច្បាស់ បាទ ប៉ុន្តែនេះបាត់បាត់ពូម៉ាក់គ្នាស្រីទេណា អត់ដឹងទេនេះ នេះទេ ទេមិនដឹងទេនឹងដឹងពីណាហ៎ ពូម៉ាក់ទូស្រីអូរកនេះណោះនេះបែបបែបបែបឃើញវាមានស្នេហាលក្ខណៈថា ច្នៃគេ ណែនគេអឺពូម៉ាក់គេត្រូវគ្នាវិញណា គេរំភើបជំនួសហ្នឹងជឿតែ អំភើបហ៎ ជួបជំនួសហ្នឹង គេលេងចុះនេះវិញ ជាមួយគេបោះបង់ចោលហ្មងរកវាយម៉ែគេឡើងទៅលេងសើចជាមួយនឹងពួកម៉ាក់តួស្រីដឹងគេត្រូវគ្នាវិញអត់ប្រហែលជាខឹងមែនទេណាតោះបងប្អូនទៅទស្សនាទៀត មួយពីរ សុំទោសហ៎ប្រហែលជាគ្មានលើកក្រោយទៀតទេ អូចោលបាត់ហើយបងប្អូនអើយទូប្រុសសេតបាត់ហើយហ្នឹងតោះឥឡូវយើងទៅសួរអ្នកនៅក្បែរនោះមើលគេត្រូវគ្នាវិញនៅនោះមិញគេគេត្រូវគ្នាវិញមែន នៅតទៅគ្នាមក នៅឯង នៅ ប៉ុន្តែតម្លឹងបានជួបគ្នាណា អត់ដឹងដែរ អត់ដឹងទេ បាទ អូយអញបានឯងមកពីនោះមកឡានលោកគេត្រូវគ្នាហើយអញថាសួរឯងលោកដឹងហ៎បាទវីដេអូមានតែប៉ុណ្្នឹងឯងបងប្អូនដឹងត្រូវគ្នាដឹងអត់ត្រូវទេចាំមើលទៅមុខទៀតបាទអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយ។